ពីភាសាជំនាញថ្នាក់អនុបណ្ឌិតនៃសាកលវិទ្យាល័យ Paragon មកដល់ពេលនេះយើងគិតពីឆ្នាំទៅ ជាឆ្នាំចាប់ផ្ដើមការបង្រៀនថ្នាក់អនុបណ្ឌិតដែលយើងមានអនុបណ្ឌិត3ជំនាញមានអនុបណ្ឌិតផ្នែកទំនាក់ទំនងអន្តរជាតិអនុបណ្ឌិតផ្នែកពាណិជ្ជកម្មនិងការគ្រប់គ្រងស៊ីស្តមការគ្រប់គ្រងប្រព័ន្ធពលរដ្ឋជាតិអីមកដល់ពេលនេះគឺឃើញមានប្រូក្រាមពិសេសមួយមានកម្មវិធីពិសេសមួយដោយអនុគ្រោះទៅតាមសិស្សដែលគាត់មានសមត្ថភាពគាត់ពូកែដែលយើងឲ្យឈ្មោះថា Star Program ជាកម្មវិធីមួយ អនុគ្រោះមែនតើសម្រាប់ដែលប្រកាសហើយគាត់ពុំទាន់មានការងារធ្វើខ្ញុំចង់ដឹងថាតើថ្នាក់អនុបណ្ឌិតសម្រាប់សាកលវិទ្យាល័យផារ៉ាហ្គនដែលនៅពេលដែលចាប់ផ្ដើមពីឆ្នាំទៅហើយនឹងមិនបន្តចាប់ផ្ដើមនៅឆ្នាំនេះសូចនាគាត់វោហវែងមានភាពជោគជ័យយ៉ាងណាហើយនិស្សិតគួរតែមានទំនុកចិត្តឬក៏គួរតែអាចapply មកសិក្សាបានយ៉ាងម៉េចដែរបាទដោយលោកមនីមានប្រសាសន៍មិនគឺយើងបានចាប់ផ្ដើមពីឆ្នាំមុនហើយ3ជំនាញហ្ន
ទូលាយអ្នកណាបុគ្គលណាដែលមានឲ្យតែមានចំណាប់អារម្មណ៍រៀនទៅលើផ្នែកហ្នឹងការគ្រប់គ្រងឬក៏ការធ្វើអាជីវកម្មទោះបីថាគាត់ប្រវត្តិរបស់គាត់ឬក៏ background គាត់មិនពីមុនមកមិនតាន់មិនមែនជាអ្នក business ក៏ដោយក៏គាត់អាចរៀនបានឲ្យតែគាត់មានចិត្តចង់រៀនចំណាយផ្នែកផ្សេងទៀតយើងមិនតាន់បានទទួលសិស្សគ្រប់គ្រាន់ក្នុងការចាប់ផ្ដើមទេដោយសារវាមានលក្ខណៈអាចថារដ្ឋបတ်បន្តិចដោយសារដូចជាផ្នែក management of information system ដែលយើងថាគ្រប់គ្រងប្រព័ន្ធព័ត៌មានវិទ្យាហ្នឹងគឺទាមទារតលគាត់ចេញពីខាងវិទ្យាសាស្ត្រ computer ឬក៏មាន background ខាង data science អីចឹងទៅចំណែកមួយទៀតផ្នែកគណៈត្រង់អន្តរជាតិក៏ទាមទារឲ្យនិស្សិតដែលមកហ្នឹងភាសាអង់គ្លេសគាត់រៀងពូកែដែរហើយមាន background ខាងការស្រាវជ្រាវអីទៅមករៀនថ្នាក់អនុបណ្ឌិតបានអញ្ចឹងកន្លងមកមានសិស្សដែលគាត់ដាក់ពីមករៀនដែរប៉ុន្តែដោយសារសិស្សដែលយើងអាចថាមានសមត្ថភាពក្នុងការរៀនវាមិនសូវច្រើនដែរអញ្ចឹងយើងសម្រាប់ចិត្តថាមិនទាន់ចាប់ផ្ដើមទេចំណែកថ្នាក់ MBA បើយើងបានចាប់ផ្ដើមតាំងពីឆ្នាំមុនហើយយើងមានសិស្ស10នាក់ជាងហើយមាននិស្សិតដែលមករៀនហ្នឹងគឺភាគច្រើនជាអ្នកធ្វើការនៅតាមស្ថាប័នផ្សេងផ្សេងហើយគាត់ចង់ការសមត្ថភាពរបស់គាត់ប្រកាន់គុណវុឌ្ឍិនឹងការអប់រំរបស់គាត់ដើម្បីយកទៅប្រើប្រាស់នៅក្នុងវិស័យការងាររបស់គាត់ហើយយើងគាត់មកពីបណ្ដាវិស័យផ្សេងផ្សេងបាទហើយយើងហៅថាជោគជ័យហើយសម្រាប់ប្រាក់ Star Program នេះគឺខ្ញុំសូមជម្រាបថាការពិតទៅពីមុនមកក៏យើងផ្ដល់អាហារូបករណ៍ដែរទៅនិស្សិតសម្រាប់ថ្នាក់អនុបណ្ឌិតនេះគ្រាន់ថាពីមុនមកយើងផ្ដល់ជូនឧទាហរណ៍ថាគាត់ដាក់ពាក្យមកសិក្សាយើងមើលទៅសមត្ថភាពគាត់ខ្ពស់យើងផ្ដល់អាហារូបករណ៍ 50% ឬ 75% ឬក៏ដល់ 100% ទៅតាមលទ្ធភាពរយៈពេលចុងក្រោយពីព្រោះមែនទែនទៅ Scholarship Paragon ដែលពីមុនយើងឲ្យឈ្មោះទៅ Zaman មានអាយុកាលរយៈពេល10ឆ្នាំហើយគឺនៅក្នុងឆ្នាំ2010ម្ដងនេះគឺឆ្នាំ2020ក្នុងឆ្នាំ2020ក៏មានថ្នាក់ Master ទៅទៀតថ្នាក់អនុបណ្ឌិតហើយតាមនេះខ្ញុំសង្កេតឃើញមានការចុះអនុសារណៈច្រើននៅជាមួយនឹងស្ថាប័នធំធំអន្តរជាតិផ្សេងទៀតហើយបើនេះខ្ញុំចង់ដឹងថានៅពេលដែលយើងអនុញ្ញាតឲ្យគាត់មករៀនតយកអនុបណ្ឌិតនៅសាកលវិទ្យាល័យ Paragon នៅពេលដែលយើងនិយាយថាផ្ដល់អាហារូបករណ៍ដោយអត់មិនបង់ថ្លៃហើយផ្ដល់ការងារនិងផ្ដល់ប្រាក់ខែនឹងការងារដែលផ្ដល់ឲ្យនឹងនៅសាកលវិទ្យាល័យឬក៏ជាមួយបណ្ដាដៃគូមួយចំនួនទៀតដែលសាកលវិទ្យាល័យ Paragon ចុះអនុសារណៈយោបល់ជាមួយអូបានអញ្ចឹងខ្ញុំសូមរំលឹកកន្លែងនឹងតិចទៀតដែលយើងហៅថា Star Program គឺសំដៅទៅលើអ្នកដែលបានទទួលអាហារូបករណ៍ហើយមកធ្វើការនៅសាកលវិទ្យាល័យឧទាហរណ៍គាត់អាចធ្វើជាជំនួយការស្រាវជ្រាវរបស់សាស្ត្រាចារ្យណាម្នាក់ឬធ្វើការនៅក្នុងការិយាល័យណាមួយដែលយើងគិតថាជំនាញត្រូវនឹងជំនាញរបស់គាត់ហើយជាតម្រូវការរបស់សាកលវិទ្យាល័យផងអញ្ចឹងវាជាការវិនិយោគរបស់សាកលវិទ្យាល័យក្នុងការប្រើប្រាស់ធនធានមនុស្សយើងគិតថាគាត់មានសមត្ថភាពជួយធ្វើការយើងហើយអញ្ចឹងយើងបណ្ដុះបណ្ដាលគាត់បន្ថែមទៀតដោយឲ្យគាត់សិក្សាអត់បង់ថ្លៃហើយជួយប្រាក់ខែគាត់ទៀតអាហ្នឹងមួយចំណែករឿងចុះ MOU ជាមួយនឹងបណ្ដាដៃគូក្រុមហ៊ុនផ្សេងៗយើងមានប្រូក្រាមមួយទៀតឈ្មោះថា U2B University to Business បាទជាកិច្ចព្រមព្រៀងមួយដែលយើងផ្ដល់ជូនទៅបណ្ដាក្រុមហ៊ុនដែលជាដៃគូរបស់យើងយើងថាបើសិនជាឧទាហរណ៍ថាបើចុះកិច្ចព្រមព្រៀងនឹងជាមួយសាលាមានន័យថាយើងអនុញ្ញាតឲ្យក្រុមហ៊ុនជ្រើសរើសបុគ្គលិកណាមួយដែលគាត់គិតថាគួរសមនឹងទទួលអាហារូបករណ៍មកសិក្សាបន្ថែមដើម្បីអភិវឌ្ឍខ្លួនហ្នឹងបាទបាទគឺយើងនឹងផ្ដល់ជូនអាហារូបករណ៍ឲ្យបុគ្គលិករបស់ក្រុមហ៊ុននោះស្វ័យប្រវត្តិតែក្នុងកម្រិតឧទាហរណ៍ថា 50% ឬ 75% ទៅតាមកិច្ចព្រមព្រៀងនោះបាទឬក៏តើយើងអាចសហប្រតិបត្តិការមួយគាត់ទៅថ្ងៃមុខយ៉ាងមួយទៀតអញ្ចឹងយើងត្រូវការវិភាគដែរតែជាគោលការណ៍គឺយើងអនុញ្ញាតចង់និយាយថាយើងអាចធ្វើការជាមួយក្រុមហ៊ុនគ្រប់ប្រភេទបាទតែចុះបញ្ជីស្នាមត្រឹមត្រូវបាទបាទបាទលោកលោកបណ្ឌិតមែនទែនទៅនៅពេលដែលយើងនិយាយអំពីថាអនុបណ្ឌិតខ្ញុំមានមិត្តភក្តិជាច្រើនដែលគាត់តែងតែគិតថាវាលំបាក
វារងសម្ពាធក្នុងការធ្វើការងារច្រើនជាពិសេសគឺពាក់ព័ន្ធទៅនឹង assignment ឬក៏កិច្ចការងារផ្សេងផ្សេងប៉ុន្តែសំណួរយ៉ាងសាមញ្ញបំផុតថាហេតុអីបានជាមនុស្សដែលមានការងារធ្វើហើយមានប្រាក់ខែសមរម្យហើយចាំបាច់ត្រូវតយកនំដិតការសិក្សាអាស្រ័យលើយើងខ្លួនឯងគិតថាតើយើងសិក្សាដើម្បីបន្ថែមដើម្បីអីអ្នកខ្លះគាត់សិក្សាដើម្បីតែគ្រាន់យកសញ្ញាបត្រមួយដើម្បីអាចថាសញ្ញាបត្រគាត់មកអញ្ចឹងប្រាក់ខែគាត់ឡើងតំណែងថែមអញ្ចឹងណាការគិតបែបហ្នឹងវាត្រូវមួយជ្រុងតូចប៉ុន្តែបើយើងគិតថាការសិក្សាដើម្បីអភិវឌ្ឍខ្លួនអញ្ចឹងឧទាហរណ៍ថាយើងរាល់ថ្ងៃយើងបម្រើការនៅកន្លែងហ្នឹងមួយតែចំណេះដឹងយើងវាមានកម្រិតអញ្ចឹងយើងចង់បន្ថែមយើងចង់អភិវឌ្ឍខ្លួនឯងបន្ថែមទៀតតាមរយៈការសិក្សាទ្រឹស្ដីការថាតើគេនៅជុំវិញពិភពលោកគេធ្វើការងារអីខ្លះហើយយើងយកមកឆ្លោះម្ចាំងនៅកន្លែងធ្វើការរបស់យើងទៀតអញ្ចឹងយើងត្រូវយើងអាចសិក្សាដើម្បីអភិវឌ្ឍខ្លួនឯងហើយវានៅពេលដែលយើងអភិវឌ្ឍខ្លួនឯងចង់ម្ចាំងយើងមានសមត្ថភាពធ្វើការបន្ថែមអញ្ចឹងរឿងចង់និយាយថាប្រាក់ខែឬតួនាទីវាអាចមកតាមនឹងលោកបណ្ឌិតមែនទែនទៅបច្ចុប្បន្នភាពនេះការសិក្សាវាមានរបត់ពីររបត់ពីរដែលកើតឡើងចេញពីវិបត្តិ COVID-19 ដោយសារតែតម្រូវឲ្យមានការសិក្សាលើអនឡាញនៅសាកលវិទ្យាល័យ Paragon នៅពេលដែលកំពុងតែសិក្សាថ្នាក់អនុបណ្ឌិតនឹងហើយវិបត្តិ COVID-19 ចូលមកដល់មានការសម្របសម្រួលផ្នែកបច្ចេកទេសនៅលើប្រព័ន្ធ Digital និងរបៀបមិនដែរបាទមុនពេលសម័យ COVID សិស្សរបស់យើងគឺដូចខ្ញុំជំនាញអញ្ចឹងហើយ10នាក់ជាងយើងអញ្ចឹងយើងរៀននៅក្នុងថ្នាក់ហើយអត់មានបញ្ហាអីទេតែដល់ពេលមានបញ្ហា COVID ទៅសាលាគឺយើងទីមទីឲ្យត្រូវបិទទាំងអស់បាទបាទតែដល់ពេលយើងបិទទៅយើងឃើញថាសម្រាប់សិស្ស Master គាត់ហាក់ដូចជាសប្បាយចិត្តវិញរឿងចំណុចមួយចំនួនដូចជាព្រោះភាគច្រើនគាត់រៀនពេលល្ងាចហើយគាត់សិតតែអ្នកធ្វើការនៅតាមស្ថាប័នត្រូវពិបាកចេញមកស្ទះចរាចរណ៍អីចឹងដល់ពេលយើងដូរទៅរៀនអនឡាញវិញគាត់ហាក់ដូចជាចូលចិត្តវិញព្រោះអីអនឡាញសម្រាប់ពួកគាត់មិនពិបាកទេសិស្សគាត់តែប្រហែលអ្នកដូចគាត់ប្រជុំអញ្ចឹងមិនមែនដូចយើងទៅរៀនអនឡាញសិស្ស30 40នាក់វាអាចដូចថាសិស្សខ្លះរៀនសិស្សខ្លះអត់យើងពិបាកគ្រប់គ្រងតែដល់ពេលសិស្សត្រឹម10នាក់ជាងអីគឺគាត់អាចចូលរួមបានពីផ្ទះគាត់ចេញធ្វើការគាត់ទៅផ្ទះគាត់ស្ដាប់ហើយគាត់ចូលរួមធ្វើ assignment អីអញ្ចឹងសូម្បីតែនៅពេលអនាគតនៅពេលដែលបញ្ហា COVID នឹងបកត្រឡប់មកយើងគ្រប់គ្រងបានហើយនឹងបើកសាលាធម្មតាវិញក៏សម្រាប់ថ្នាក់ Master គឺមុខវិជ្ជាភាគច្រើនប្រហែលជានៅបន្តរៀន online ប៉ុន្តែគ្រាន់ថាមិន online រហូតទេពេលខ្លះគាត់ត្រូវការធ្វើ assignment មកជួបជុំគ្នាឬមួយគាត់ធ្វើ presentation ជាបទបង្ហាញឬធ្វើជាកិច្ចពិភាក្សាអីដែលទីមទីគាត់ជួបគ្នាគឺគាត់មកក្នុងថ្នាក់តែបើសិនគ្រាន់តែជាការបង្រៀនឬជជែកគ្នានេះគាត់ប្រហែលជាគាត់ធ្វើតាម online ច្រើនជាងប៉ុន្តែមុខវិជ្ជាមួយចំនួនដែលយើងគិតថាទីមទីឲ្យមានការតំណែងគ្នាដោយផ្ទាល់នឹងដូចជាថ្នាក់ writing writing វាទៀត writing advanced level សម្រាប់ថ្នាក់អនុបណ្ឌិតនឹងគឺទៀមទាឲ្យសាស្ត្រាចារ្យហើយនឹងនិស្សិតគាត់ធ្វើការមួយគ្នាទល់គ្នាអាចជួបគ្នាបានដោយធ្វើការ comment ឬផ្ដល់យោបល់អីអញ្ចឹងអាហ្នឹងប្រហែលជាយើងនឹងជំរុញឲ្យរៀននៅក្នុងថ្នាក់ច្រើនជាងអនុបណ្ឌិតមែនទែនទៅយើងនិយាយពីអនុបណ្ឌិតនឹងវាមានជម្រើស3មាន option 3សម្រាប់សិស្សដែលគាត់ចង់បន្តនៅក្នុងការសមត្ថភាពមានថាអតិមក៏អាចសិក្សានៅក្នុងស្រុកនៅក្នុងសាកលវិទ្យាល័យដទៃផ្សេងទៀតក្រៅពីសាកលវិទ្យាល័យ Paragon ហើយចំណុចមួយទៀតនឹងគឺគាត់អាច apply រៀន online ទៅនឹងបណ្ដាសាកលវិទ្យាល័យដទៃផ្សេងទៀតនៅជុំវិញពិភពលោកឬក៏គាត់អាចទៅសាកលវិទ្យាល័យនឹងដូចជាទៅប្រទេសជុំវិញជិតខាងយើងជាដើមជាយោបល់របស់លោកបណ្ឌិតហើយជាថ្នាក់ដឹកនាំនៅក្នុងសាកលវិទ្យាល័យ Paragon និងជាអ្នករៀបចំកម្មវិធីសិក្សាទាំងមូលអាចបញ្ចូលហេតុផលបានទេថាហេតុអីបានជាសិស្សចាំបាច់ត្រូវទៅរៀនសាកលវិទ្យាល័យ Paragon ដែលមិនចាំបាច់ហោះទៅរៀនឬក៏ online មួយសាកលវិទ្យាល័យតែទៀតខ្ញុំសូមមិនប្រាប់ពាក្យចាំបាច់បាទណាវាមិនមែនជារឿងចាំបាច់ទេវាជារឿងជំរើសបាទឧទាហរណ៍ថាបើសិនជាយើងជាសិស្សពូកែចប់ពីថ្នាក់បញ្ញាបត្រទៅយកអត់ទាន់មានការងារធ្វើទេហើយយើងមានលទ្ធភាពភាសាអង់គ្លេសយើងខ្ពស់ខ្លាំងហើយយើងប្រវត្តិសិក្សារបស់យើងល្អយើងដាក់អាហារូបករណ៍ជាប់ទៅរៀននៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីអីខ្ញុំជំរុញឲ្យទៅនោះទៅបាទព្រោះវាជាឱកាសល្អមួយបានចេញទៅសិក្សានៅស្រុកគេបានទទួលបទពិសោធន៍ថ្មីផងបាទនៅពេលដែលយើងបើកថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យគឺយើងបានគិតដល់ចំណុចនោះថាតើយើងបើកទៅយើងអាចតេទាញសិស្សបានអត់បើសិនជាសិស្សគាត់អាចទៅរៀននៅក្រៅប្រទេសបានតែដល់ពេលយើងសិក្សាទីផ្សារមើលទៅគឺយើងឃើញថានៅមានបុគ្គលមួយចំនួនដែលគាត់ប្រហែលចង់និយាយថាគាត់មានសមត្ថភាពគាត់មានការងារល្អធ្វើប្រាក់ខែគាត់ច្រើនប៉ុន្តែគាត់ពិបាកនឹងបោះបង់ឱកាសការងារអាជីពរបស់គាត់រាល់ថ្ងៃដើម្បីទៅសិក្សានៅក្រៅវាជួនកាលវាត្រូវបោះបង់ពេលវេលា2ឆ្នាំជួនកាលគាត់មានគ្រួសារហើយដូច្នេះជាជំរើសមួយដែលល្អសម្រាប់គាត់គឺសិក្សានៅក្នុងប្រទេសមួយជាមួយសាកលវិទ្យាល័យមួយដែលមានកិត្តិនាមហើយកម្មវិធីសិក្សាមួយដែលប្រហាក់ប្រហែលជាមួយនឹងបណ្ដាប្រទេសធំៗហើយសាកលវិទ្យាល័យល្បីៗជាមួយពិភពលោក
ហើយគាត់អាចបន្តអាជីពរបស់គាត់នៅក្នុងប្រទេសអញ្ចឹងវាជាជំរើសមួយសម្រាប់ពួកគាត់យើងអាចពិចារណាបានជុំវិញការសិក្សាតថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យ Paragon ការសិក្សាជាចំណុចសំខាន់មួយដែលជំរុញឲ្យយើងកាន់តែមានសមត្ថភាពគិតបានវែងឆ្ងាយមើលបានទូលំទូលាយហើយនឹងអាចបង្កើតបណ្ដាញដ៏ល្អប្រសើរហើយបើសិនជាក្នុងករណីថាលោកអ្នកមិនចង់ទៅក្រៅឬក៏ចាប់អារម្មណ៍នៅសាកលវិទ្យាល័យ Paragon អាចចាប់អារម្មណ៍ចុះឈ្មោះដែលសាកលវិទ្យាល័យ Paragon កំពុងតែបើកឱកាសសម្រាប់ទាំងសហគ្រិនវ័យក្មេងទាំងបងប្អូនដែលទើបតែចប់បរិញ្ញាបត្រនិងបងប្អូនដទៃផ្សេងទៀតដែលមានចំណាប់អារម្មណ៍ចង់សិក្សាទៅលើជំនាញ3គឺជំនាញអន្តរជាតិគ្រប់គ្រងពាណិជ្ជកម្មនិងគ្រប់គ្រងប្រព័ន្ធទិន្នន័យអរគុណច្រើនណាស់